ទូរទស្សនិកជនជាទីគោរពតតនិសសូមគ្រប់បញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាជាបឋមនេះសូមអញ្ជើញទស្សនាមេតិការសំខាន់ៗនៃព័ត៌មានព្រះករណាព្រះមហាក្សត្រសពរិទ្ធរតីទទួលស្វាគមន៍ជាផ្លូវរដ្ឋជូនឯកឧត្តមជីរីម៉ាធីផារ៉េនិងលោកជំទាវព្រមទាំងគណៈប្រតិភូជនខ្ពស់អមដំណើរនៅព្រះបរមរាជវាំងនិងប្រុសប្រជាជាតិសវណ្ណការ សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាទទួលជួបសវនកម្មជាមួយឯកឧត្តមឧត្តមសេនីយ៍ជីរីម៉ាធីផារ៉េអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់សម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទទួលជួបសវនកម្មជាមួយឯកឧត្តមឧត្តមសេនីយ៍ជីរីម៉ាធីផារ៉េអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់ ជាបន្តបន្ទាប់ដោយតទៅតបតាមសេចក្តីអញ្ជើញដ៏ខ្ពង់ខ្ពស់របស់ព្រះករណាចៅអមចាស់ជូឌិតបូមព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់អាដាមសំដីឯកជីរីម៉ាធីផារ៉េអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់ នៅលោកជំទាវសានីម៉ាធីផារ៉េព្រមទាំងគណៈប្រតិភូអមដំណើរបានអញ្ជើញបន្តបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋជាមិត្តភាពនៅថ្ងៃទី3នៅព្រះរាជកម្ពុជាដែលទស្សនកិច្ចនេះមានរយៈពេលចំនួន5ថ្ងៃចាប់ពីថ្ងៃទី8រហូតដល់ថ្ងៃទី12ខែសីហាឆ្នាំ2013បន្ទាប់ពីបានស្នាក់អាស្រ័យអរិយ្យពេលពីរយប់នៅស្ថានទូតលរិយាលរីទ្រីភ្នំពេញរួចមក នៅវេលាម៉ោង10:20ព្រឹកថ្ងៃទី10ខែសីហាអាដាមអារ៉ាមសេនីអៃអគ្គទេសាភិបាលនូវែលសេឡង់នៅលោកជំទាវព្រមទាំងគណៈប្រតិភូចាស់ពូនូវែលសេឡង់បានអញ្ជើញមកកាន់ព្រះបរមរាជវាំងដើម្បីចូលក្រាបថ្វាយបង្គំគាល់ព្រះករណាចៅអមចាស់ជូឌិតបូមព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងថ្ងៃនេះជាថ្ងៃមួយដ៏វិសេសវិសាលពោពេញដោយមោទនភាព ថ្ងៃនេះជាថ្ងៃមួយដ៏វិសេសវិសាលពោពេញដោយមោទនភាពដ៏ខ្ពង់ខ្ពស់សម្រាប់ប្រជាជាតិកម្ពុជាយើងទាំងមូលពិសេសប្រជារាស្ត្រមហាជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទលោកគុណលោកគ្រូសិស្សានុសិស្សយ៉ាងច្រើនកកកនៅក្នុងរាជធានីភ្នំពេញជាមជ្ឈមណ្ឌលនយោបាយសេដ្ឋកិច្ចវប្បធម៌របស់ព្រះរាជកម្ពុជាមានបរិយាកាសដ៏សមរម្យរីករាយអធិកធមក្រៃលែង សូមចូលរួមនឹងហែតាមព្រះតម្រិះដល់ប្រសើរថ្លៃថ្លារបស់ព្រះករណាចៅអមចាស់ជូឌិតបូងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងនឹងការខិតខំអបអរិយធិបតេយ្យកម្ពុជានិងគ្រប់ស្ថាប័នកម្ពុជារបស់ជាតិក្នុងការទទួលស្វាគមន៍ដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់អាដាមអារ៉ាមសេនីអៃអគ្គទេសាភិបាលប្រទេសនូវែលសេឡង់នៅលោកជំទាវនៃព្រះរាជកម្ពុជាដើម្បីបន្តពូនជ្រុំ នៅទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យ18រវាងប្រជាជាតិប្រទេសជាតិកម្ពុជាដែលបានឡងអកាន់តែទទួលបាននៃការរីចម្រើនលូតលាស់យ៉ាងស្របអំប្រងនិងមានភាពរឹងមាំថិតថេរចរិយាប្រជារាស្ត្រកម្ពុជាសូមសម្ដែងនៅសេចក្តីរីករាយនិងចូលរួមអបអរស្វាគមន៍យ៉ាងក្លៀវក្លាចំពោះការរីចម្រើននៃចំណងមិត្តភាពសាមគ្គីភាព រវាងព្រះរាជកម្ពុជានិងប្រទេសនូវែលសេឡង់ដែលមានរយៈពេលដ៏យូរលង់កន្លងមកជាពិសេសទំនាក់ទំនងរវាងប្រទេសជាតិទាំងពីរមានការរីចម្រើនគួរឲ្យកត់សម្គាល់ក្រោមព្រះតម្រិះដ៏ភិសស្វាមភពរបស់ព្រះករណាព្រះបាទសម្តេចព្រះមហាវីរក្សត្រព្រះរាជបិតាជាខ្មែរព្រះអគ្គមហាបរិហារដ៏រងដំនៃកម្ពុជាព្រះអង្គមានព្រះហឫទ័យទុកដាក់បំផុត តាំងពីក្នុងសម័យសង្គមរាជនិយមដ៏រុងរឿងក៏ដូចជាក្នុងសម័យកាលដែលព្រះអង្គយាងគ្រងរាជសម្បត្តិជាលើកទី2ក្នុងពេលកន្លងទៅនេះក្នុងការធ្វើទំនាក់ទំនងដ៏ល្អជាមួយថ្នាក់ដឹកនាំកំពូលនៅវេសឡង់ដើម្បីត្រួសត្រាយនៅមីគីដ៏ភ្លឺត្រចះត្រចង់សម្រាប់ប្រជាជាតិប្រទេសយើងតាំងពីជំនាន់ក្រោយគោរពប្រតិបត្តិមកដល់ដំណាក់កាលថ្មីជាប្រវត្តិសាស្ត្រនេះតាំងពីព្រះករណាចៅអមចាស់ជូឌិតបូមព្រះបាទសម្តេចព្រះបរ
ក្នុងរយៈពេល 7-9 ឆ្នាំកន្លងមកនេះព្រះអង្គបានជាបំពេញព្រះរាជដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅបណ្ដាប្រទេសជាមិត្តក្នុងពិភពលោកបានជាច្រើនលើករួចមកហើយទន្ទឹមនឹងនេះព្រះករណាចៅអមចាស់ជាដំបូងមានព្រះរាជតេទុកដាក់ដល់ភូមិជនិតចំពោះព្រះរាជកិច្ចទទួលដំណើរទស្សនកិច្ចផ្លូវរដ្ឋផ្លូវការ
របស់ណាក់ដឹកនាំជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តនៅកម្ពុជាមានជាបន្តបន្ទាប់ជាពិសេសថ្ងៃនេះព្រះអង្គមានប្រជារតីទុកដាក់បំផុតក្នុងព្រឹត្តិការណ៍ទំនាក់ទំនងអន្តរជាតិដល់រំដំជាមួយគណៈប្រតិភូជាន់ខ្ពស់នៃប្រទេសនូវែលសេឡង់សម្រាប់រដ្ឋចំណងមេត្រីភាពរវាងកម្ពុជានិងវែលសេឡង់មានភាពកំកើងថិតថេរគង់វង្ស នៅពេលដែលអាដាមអរ៉ាមសេរីអាចជារីម៉ាធីផារ៉េអគ្គទេសាភិបាលប្រទេសនូវែលសេឡង់នៅលើជំទាវព្រមទាំងគណៈប្រតិភូជាប់គួរអរដំណើបានអញ្ជើញមកដល់ព្រះបរមរាជវាំងនៅវេលាម៉ោង10:25ព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2013ក្នុងឱកាសដ៏ប្រសើរនោះព្រះករណាចៅម្ចាស់ជិតបងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏គង់វង្សបានសពព្រះរតីស្ដេចយាងទទួលស្វាគមន៍ អាដាមអរ៉ាប់ស្អែកអគ្គទេសាភិបាលប្រទេសនូវែលសេឡង់នៅលោកជំទាវក្នុងព្រះរតីនិរលឹកនិងស្រឡាញ់រាប់អានក្នុងភេទត្រាប់ទៀបដ៏ជ្រាលជ្រៅបំផុតព្រះករណាចៅអម្ចាស់ជិតបងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏គង់វង្សផុតព្រះអង្គបានសពព្រះរតីរៀបចំឡើងនៅព្រះពិធីទទួលបដិសថារកិច្ចស្វាគមន៍ជាផ្លូវរដ្ឋប្រកបដោយភាពខ្ពស់អធិកធមនៅខាងមុខព្រះទីនដែង ទេវនិច្ឆ័យក្នុងព្រះបរមរាជវាំងប្រុសព្រះជាទៀនជាមហាកិត្តិយសជូនអាដាមអរ៉ាមសិនអេកអគ្គទេសាភិបាលនៅវេសឡង់ដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជកម្ពុជារាជដំណើរដល់ពុកពុករំហាសត្រយានីអាលីសាបាទី2ព្រមទាំងលោកជំទាវព្រមកិត្តិយសព្រមស្វាគមន៍យ៉ាងកក់ក្តៅពួកអាដាមលោកជំទាវព្រមទាំងព្រះទពូអរដំណើរដែលបានអញ្ជើញមកបំពេញទស្សនកិច្ច នៅកាលនោះដែរព្រះករណាចៅម្ចាស់ជិតបោព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏គង់វង្សផុតព្រះអង្គបានសពព្រះរតីបង្ហាញជូនអាដាមអរ៉ាមសេដីឯអគ្គទេសាភិបាលនៅវេសឡង់នៅលោកជំទាវបានជ្រាបអំពីសម្បត្តិសភាពគណៈប្រតិភូជាប់គួររបស់ព្រះរាជកម្ពុជាមានវត្តមានសម្តេចជាវិវៀងគួងសំអល់ឧបនាយករដ្ឋមន្ត្រីនៃជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង អាដាមហៅដាំហុងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រជាការអន្តរជាតិអាដាមខៀវកញ្ញរិតរដ្ឋមន្ត្រីក្រសួងព័ត៌មានអាដាមថោខុនរដ្ឋមន្ត្រីក្រសួងទេសចរអាដាមម៉ូប៊ិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកជំទាវអង្គថាភវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីអាដាមស្រីថាំរងរដ្ឋមន្ត្រីប្រតិភូអរិយរដ្ឋមន្ត្រីអាដាមប៉ាជាតិបងអភិបាលនៃគណៈអភិបាលរាជភិបាល រាជភិបាលភ្នំពេញនិងអាដាមជុំសុទ្ធរីអគ្គរាជទូតកម្ពុជាប្រចាំប្រទេសនូវែលសេឡង់អាដាមអរ៉ាមសិនអេកអគ្គទេសាភិបាលប្រទេសនូវែលសេឡង់បានថ្វាយព្រះករណាចៅម្ចាស់ជិតបងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏គង់វង្សផុត ព្រះអង្គបានជ្រាបផងដែរអំពីសមត្ថភាពគណៈប្រតិភូជាន់ខ្ពស់របស់ប្រទេសនូវែលសេឡង់មានលោកជំទាវសេនីម៉ាទីផារ៉េភរិយាអាដាមអរ៉ាមសិនអេកអគ្គទេសាភិបាលនូវែលសេឡង់អាដាម
Tony Lee, អគ្គរដ្ឋទូតប្រទេសនូវែលសេឡង់ប្រចាំនៅព្រះរាជកម្ពុជា លោក Neil Hall, លេខាធិការខុតតកាល័យ Adam អរ៉ាប់សិរីឯក អគ្គទេសាភិបាលប្រទេសនូវែលសេឡង់ លោក Stephen Harris, នាយកទទួលបន្ទុកកិច្ចការអាស៊ីអាគ្នេយ៍ នៃក្រសួងការបរទេស និងប្រជាកម្មនូវែលសេឡង់ និងអិសរជនសំខាន់ៗរបស់នូវែលសេឡង់ជាច្រើនរូបទៀត ព្រះករណាចាំម្ចាស់ជនរតបោជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពរិះរតីប្រុសប្រជាទីននៅព្រះរាជសាភនាការដ៏វិសេសវិសាលជូនអាដាមអារ៉ាមសិរីឯកអគ្គទេសាភិបាលប្រទេសនូវែលសេឡង់នៅលើជំទាវដែលប្រពៃតីនៅក្នុងព្រះទីនាំងទេវនិច្ឆ័យព្រះបរមរាជវាំងក្នុងពេលនោះអាដាមអារ៉ាមសិរីឯកអគ្គទេសាភិបាលនូវែលសេឡង់នៅលើជំទាវបានបានយកវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ តាមប្រពៃណីដ៏ថ្កើងថ្កានរបស់ប្រជាជននៅវេសឡង់ថ្វាយព្រះករណាចាំម្ចាស់ជាតិដំបងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់មានជាពូថៅបុរាណឆ្លាក់អំពីឈើមានលក្ខណៈល្អបំផុតដែលគេទទួលស្គាល់ជាលក្ខណៈអន្តរជាតិអំពីប្រវត្តិសារៈសំខាន់ក្បាច់ចម្លាក់ហើយវត្ថុនេះតំណាងឲ្យភាពអង្អាច ព្រះករណាចាំម្ចាស់ជនរតបោជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពរិះរតីប្រុសប្រជាទានវត្ថុនៅសពរីប្រកបដោយតម្លៃខ្ពង់ខ្ពស់ជូនអាដាមអរ៉ាប់សេអេកអគ្គទេសាភិបាលនៅវេសឡង់នៅលើជំទាវវិញទទួលបានផ្ទាល់ប្រាក់និងថាសប្រាក់ដែលជាចម្លាក់ដ៏ចំណានរបស់ខ្មែរបានឆ្លាក់ដោយដៃរំលេចនៅក្បាច់អង្គរនិងក្បាច់ការភ្ញីបុរាណរបស់ខ្មែរប្រកបដោយភាពរស់រវើក បង្ហាញពីវប្បធម៌សិល្បៈប្រពៃណីដ៏រុងរឿងរបស់ប្រជាជាតិផងដែរការថ្វាយនិងប្រោសប្រជាទានវត្ថុនុស្សាវរីយ៍ទៅវិញទៅមកក្នុងព្រះពិធីប្រកបដោយអត្តន័យខ្ពង់ខ្ពស់នេះជានិមិត្តរូបនៃសាមគ្គីភាពដ៏រឹងមាំសម្រាប់ប្រជាជនប្រទេសជាតិទាំងពីរមានព្រះរាជឱកាសស្និទ្ធស្នាលក្នុងឱកាសដ៏ពិសេសនោះប្រករណាចៅម្ចាស់ជនរតបោជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ ព្រះអង្គបានសម្ដែងនៅព្រះរាជហឫទ័យបេតិសមណរិរីស្រីលែងដោយព្រះអង្គព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់នៃអាដាមអារ៉ាមសិនអេកអគ្គទេសាភិបាលនៅវេសឡង់ដែលជាមិត្តដ៏ប្រសើររបស់កម្ពុជាហើយជួយបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋដែលមានអត្តន័យខ្ពង់ខ្ពស់ជាប្រវត្តិសាស្ត្រនៃព្រះរាជកម្ពុជា ដើម្បីបន្តរចម្ដងមេត្រីភាពនិងកិច្ចសហប្រវត្តិការជាប្រពៃណីដែលល្អប្រពៃនៃរយៈពេលយូរលង់រវាងប្រជាជនប្រទេសជាតិពីរកម្ពុជានៅវេសឡង់ព្រះអង្គមានព្រះហឫទ័យជាជាថាដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅជាប្រវត្តិសាស្ត្ររបស់អាដាមអារ៉ាមសិនអេកអគ្គទេសាភិបាលនៅវេសឡង់នៅកម្ពុជានាពេលនេះបាននាំមកនូវគុណប្រយោជន៍យ៉ាងធំធេងដល់ការបន្តជំរុញឲ្យចម្ដងសាមគ្គីភាព និងកិច្ចសហប្រវត្តិការលើគ្រប់វិស័យរវាងកម្ពុជានិងវេសឡង់កាន់តែទទួលបាននូវភាពរីកចម្រើនកំពកាំងនិងជិតស្និទ្ធថែមទៀតព្រះករណាចៅម្ចាស់ជូនទៅបោព្រះអង្គសពព្រះរតីពំនំព្រះរាជបណ្ដាំសាក់សួរសុខទុក្ខនិងព្រះរាជហឫទ័យនិរលឹកដ៏ជ្រាលជ្រៅពីអង្គសម្បត្តិព្រះមហាក្សត្រីព្រះរាជមាតាជាខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់
ជូនអាដាមអរ៉ាមសិនអៃអគ្គទេសាភិបាលព្រមទាំងលោកជំទាវនៅគណៈប្រតិភូចក់ខ្ពស់នៃប្រទេសនូវែលសេឡង់គ្រប់រូបអាដាមអរ៉ាមសិនអៃអគ្គទេសាភិបាលនូវែលសេឡង់បានថ្លែងអំណរប្រជាជនដែលជ្រៀតជ្រែកថ្វាយព្រះករណាចោមម្ចាស់ជាដំបូងជាទីសក្ការៈដល់ខ្លួនខ្ពស់ព្រះអង្គសពហេរតីអញ្ជើញអាដាមមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជា ហើយក្នុងពេលដែលអាដាមបានអញ្ជើញមកដល់ទឹកដីដ៏បវរដែលមានវប្បធម៌អរិយធម៌ដ៏រុងរឿងរបស់កម្ពុជាត្រូវបានអង្គព្រះមហាក្សត្រថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាទទួលស្វាគមន៍អាដាមនៅគណៈប្រតិភូប្រកបដោយភាពកក់ក្តៅក្រៃលែងអាដាមអរ៉ាប់សៃអគ្គទេសាភិបាលនៅវេសឡង់បានសម្ដែងនៅសក្តីសប្បាយរីករាយដោយមានឱកាសបានមកបំពេញដំណើរទស្សនកិច្ចលើកដំបូងនៅកម្ពុជាហើយដំណើរទស្សនកិច្ច អាដាមបានពិនិត្យឃើញស្ថានភាពរីចម្រើននៃកម្ពុជាមានភាពល្អប្រសើរអាដាមសូមចូលរួមអបអរស្វាគមន៍យ៉ាងឃ្លាតឆ្ងាយចំពោះជោគជ័យនៃស្នាដៃដ៏ធំធេងដែលកម្ពុជាខិតខំសម្រេចបានក្រោមព្រឹត្តិការណ៍ដឹកនាំដ៏ភ្លឺស្វាងនិងការគំរាមកំហែងនៃជំលោះដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រសង្គមជាតិយើងរដ្ឋាភិបាលនៅសេចក្តីសុខសន្តិភាពឯកភាពជាតិរឹងមាំមានការអភិវឌ្ឍលើគ្រប់វិស័យជាបន្តបន្ទាប់និងបានធ្វើឲ្យកម្ពុ
ដល់ប្រទេសរបស់នៅវេសឡង់ក្នុងការបន្តពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសជាតិទាំងពីរទទួលបាននូវការរីកចម្រើនថែមទៀតឯដាំបានថ្វាយប្រសពសាធុការពរដល់មហាបពរថ្វាយប្រកាសជាម្ចាស់ជាទទួលប្រមកសិទ្ធិកម្ពុជាព្រមទាំងស្បាច់ព្រះរាជមេដាជាខ្មែរជាទីសក្ការៈដល់ភពភពសូមព្រះអង្គបានប្រកបនូវព្រះបរមសុខ គ្រប់ប្រការមានព្រះរាជសុខភាពដ៏ល្អបរិបូរណ៍មានប្រជិទ្ធវិសាយិនយូដើម្បីគង់ប្រថាប់នៅជាប្រលប់ដល់តជាដល់កូនចៅចាទួតរបស់ព្រះអង្គជាតារាបតរៀងទៅព្រះករណាចៅអមចាស់ជាតិត្បូងព្រះអង្គសពព្រះរតីមានព្រះចៅអង្គការប្រកបដោយអត្តន័យខ្ពង់ខ្ពស់ក្នុងការបន្តរដ្ឋបន្តឹងនៅចំដងសាមគ្គីភាពដ៏ជិតស្និទ្ធជាអមតៈរវាងកម្ពុជានិងវេសឡង់ ព្រមទាំងបានថ្លែងអំណរគុណដល់ជ្រៃជ្រៅចំពោះអាដាមអារ៉ាមសេនអេកអគ្គទេសាភិបាលព្រមទាំងថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋនៅវេសឡង់ដែលបានបន្តជួយឧបត្ថម្ភគ្រប់គ្រងប្រកបដោយភាពសប្បុរសហើយថ្លាជួយទ្រទ្រង់លើវិស័យសំខាន់ៗជាច្រើនដូចជាវិស័យបណ្ដុះបណ្ដាលធនធានមនុស្សវប្បធម៌ទេសចរណ៍ប្រជាកម្មជាដើមរួមចំណែកធ្វើឲ្យការសហប្រដាននៃកម្ពុជាមានការរីកចម្រើនរុងរឿងជាជំហានៗព្រះអង្គសពព្រះរតី ប្រោះព្រះជាទីពរជ័យសេរីមង្គលជូនអាដាមអារ៉ាប់សេអេកអគ្គទេសាភិបាលព្រមទាំងលោកជំទាវនិងគណៈប្រតិភូចង់ពោះអបដំណើរសូមបាទប្រកបនៅសុខភាពល្អនិងសម្រេចរូបបានមហាជោគជ័យដល់ប្រជាប្រចាំក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋដល់រងដំរបស់អាដាមអារ៉ាប់សេអេកអគ្គទេសាភិបាលនៅវេសឡង់នៅកម្ពុជា Thank you.
សម្ដេចអគ្គមហាពុញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាទទួលជួបសវនកម្មជាមួយឯកឧត្តមឧត្តមសេនីយ៍ឯកជីរីមាធិផារ៉េអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់នៅក្នុងឱកាសអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅជំទាវភាពនៅព្រះរាជកាភិជាឯកឧត្តមសេនីយ៍ឯកជេរីម៉ាធិផារ៉េអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់បានជួបសម្ដែងការគួរសម ແລະធ្វើសកម្មការជាមួយសម្ដេចអគ្គមហាពញាចក្រីហេសំរិនប្រធានរដ្ឋសភានៃព្រះរាជកាភិជានៅពេលមានរដ្ឋសភាវេលាម៉ោង16:00រសៀលថ្ងៃទី10ខែសីហាឆ្នាំ2013ក្នុងនាមរដ្ឋសភានៃព្រះរាជកាភិជាសម្ដេចអគ្គមហាពញាចក្រីហេសំរិនបានសម្ដែងនៃការស្វាគមន៍ដល់ក្តីសោមនស្សរីករាយជាទីបំផុតចំពោះឯកឧត្តមអរំសិរីឯកជេរីម៉ាធីផារ៉េ ប្រតិបត្តិចាត់ទុកវត្តមានដល់រងដំរបស់ឯកឧត្តមអគ្គទេសាភិបាលនិងសមាជិកគណៈប្រតិភូនៃកម្ពុជានៅពេលនេះបានផ្ដល់នូវកិត្តិយសដល់ធំធេងសម្រាប់ព្រះរាជកាភិជានៅជាពិសេសគឺបានផ្ដល់នូវលទ្ធភាពធ្វើឡើងថែមទៀតក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងចំណងមិត្តភាពសាមគ្គីភាពមានលក្ខណៈពិសេសជាប្រវត្តិសាស្ត្រដែលធ្លាប់មានតាំងពីយូរយារមកហើយ រវាងប្រជាជននិងប្រទេសយុទ្ធពីកម្ពុជានៅវេសឡង់សម្ដេចអគ្គមហាពញាចក្រីហេសំរិនមានប្រសាសន៍លើកឡើងទៀតថាកម្ពុជានៅវេសឡង់បានភ្ជាប់ទំនាក់ទំនងការទូតនឹងគ្នាចាប់តាំងពីឆ្នាំ1956ចំណងការទូតនេះត្រូវបានកាត់ផ្ដាច់ទៅនៅឆ្នាំ1965ក្នុងរបបប៉ុលពតបន្ទាប់មកកម្ពុជានៅវេសឡង់បានភ្ជាប់ការទូតវិញនៅឆ្នាំ1976 ចំណងការទូតនេះបានថារសាររហូតដល់សពថ្ងៃនេះទន្ទឹមនេះសម្ដេចសោកស្ដាយនៃការអបអរសាទរយ៉ាងកក់ក្ដៅចំពោះជោគជ័យទាំងឡាយដែលប្រជាជននៅវេសឡង់សម្រេចបាននៅការអភិវឌ្ឍលើកុសលដែលធ្វើឲ្យផលិតផលក្នុងស្រុកសម្រាប់មនុស្សម្នាក់ៗបានជិត3ម៉ឺនដុល្លារអាមេរិកហើយបានបន្តថារសាពូនជ្រុំចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណី តាំងពីយូរលងមកហើយរវាងប្រទេសជាតិពីរកម្ពុជានៅវេសឡង់ដើម្បីអបដរប្រជាជាតិនិងប្រជាជនយើងទាំងពីរដើម្បីបុព្វហេតុសន្តិភាពសេរីភាពនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់និងពិភពលោកសម្ដេចបានថ្លែងអគុណយ៉ាងជ្រាលជ្រៅបំផុតក្នុងនាមប្រជាជនកម្ពុជាជូនចំពោះប្រជាជននៅរដ្ឋាភិបាលនៅវេសឡង់ដែលបានជួយឧបត្ថម្ភនិងផ្ដល់ជំនួយដល់កម្ពុជាក្នុងការអភិវឌ្ឍប្រទេសជាតិមានដូចជាជំនួយសម្រាប់សាលាក្ដីខ្មែរក្រហម បដិបត្តិការធនធានមនុស្សនៅជំនួយសម្រាប់វិស័យផ្សេងៗទៀតសម្ដេចបានជម្រាបជូនឯកឧត្តមអគ្គទេសាភិបាលប្រទេសនូវែលសេឡង់ថាថ្មីៗនេះកម្ពុជាបានរៀបចំការបោះឆ្នោតជ្រើសតាំងនារីសម្រាប់នីតិកាលទី5នៃរដ្ឋសភាហើយការបោះឆ្នោតនេះនឹងបានប្រព្រឹត្តទៅយ៉ាងល្អប្រសើរព្រមទាំងមានការកត់សារពីអ្នកសង្កេតការអន្តរជាតិថាការបោះឆ្នោតនេះបានប្រព្រឹត្តទៅដរលូនដោយគ្មានអំពើហិង្សា តាមរយៈនៃការប្រកាសលទ្ធផលបដិសន្ធដោយគណៈកម្មាធិការជ្រើសរើសការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាបានឈ្នះឆ្នោតដោយទទួលបានអាសនៈក្នុងរដ្ឋសភាលើកពិភាក្រើនដាច់ខាតដែលអាចឲ្យគណៈបកប្រជាជនកម្ពុជាបង្កើតរដ្ឋាភិបាលថ្មីបានស្របតាមរដ្ឋធម្មនុញ្ញសមាជិកសូមប្រសិទ្ធពរជូនចំណងមិត្តភាពសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរប្រជាជនទាំងពីរ កម្ពុជានៅវេសឡង់កាន់តែពង្រឹងពង្រីករឹងមាំខ្លាំងក្លាថែមទៀតឯកឧត្តមអរំសិនឯកជេរីម៉ាធីផារ៉េបានសម្ដែងនៅក្តីសោមនស្សរីករាយដែលបានបំពេញទស្សនកិច្ចនៃព្រះរាជកាភិជាប្រតិបត្តិផ្លែមកគុណយ៉ាងជ្រាលជ្រៅចំពោះបដិសណ្ឋារកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់ប្រជាជនកម្ពុជានិងស្នើនាំកម្ពុជាឯកឧត្តមបានជម្រាបជូនសម្ដេចអគ្គមហាពញាចក្រីហេងសំរិនថា នេះជាលើកទី1ហើយដែលឯកឧត្តមបំពេញទស្សនកិច្ចនៅកម្ពុជាហើយដំណើរទស្សនកិច្ចនេះពេលនេះគឺមានបំណងដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីរវាងប្រទេសនៅវេសឡង់និងកម្ពុជាឲ្យកាន់តែប្រសើរឡើងថែមទៀត
ទន្ទឹមនេះអាដាមអគ្គទេសាភិបាលនៅវេសឡង់បានបញ្ជាក់ថានេះគឺជាឱកាសមួយដ៏ល្អដែលអាដាមបានមកទស្សនកិច្ចនៅកម្ពុជាទីមួយគឺដើម្បីផលប្រយោជន៍សម្រាប់ប្រទេសទាំងពីរក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យអបារមុខជាមួយកម្ពុជាអាដាមអគ្គទេសាភិបាលបានវិនិច្ឆ័យខ្ពស់ចំពោះទស្សនកិច្ចនេះមានសារៈសំខាន់ណាស់ ដែលឲ្យអាដាមបានប្រឌិតឃើញនៅក្រៅរបបទភាពដើម្បីជួយដល់កម្ពុជាលើការអភិវឌ្ឍប្រទេសរបស់ខ្លួនជាមួយគ្នានេះអាដាមអគ្គទេសាភិបាលបានវិលមកពូចំពោះការបោះឆ្នោតជ្រើសរើសតំណាងរាជនីតិកាលទី5ដែលបានប្រព្រឹត្តទៅនៅកម្ពុជាប្រកបដោយលក្ខណៈសេរីត្រឹមត្រូវរលូនគ្មានពឹងហិង្សាដែលនេះគឺជាដំណើរការឈានឡើងនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា សម្បត្តិអគ្គមហាសេនាបតីជួនសាលយុរដ្ឋមន្ត្រីនៃព្រះរាជកម្ពុជាទទួលជួបសកម្មការជាមួយអាដាមអារ៉ាំស្រីឯកជេរីម៉ាធីផារ៉េអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់ក្នុងជំនួបពិភាក្សាជាមួយសម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែនដែលធ្វើឡើងនៅវិមានសន្តិភាពរុស្ស៊ីថ្ងៃទី10ខែសីហាឯកឧត្តមឧត្តមសេនីយ៍ជេរីម៉ាធីផារ៉េ អគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់មានប្រសាសន៍ថាដំណាក់ទស្សនកិច្ចរបស់ឯកឧត្តមមកកាន់ប្រទេសកម្ពុជានៅពេលនេះគឺដើម្បីជំរុញទំនាក់ទំនងរវាងប្រជាជននិងប្រជាជនដែលជាកត្តាដ៏មានសារៈសំខាន់ក្នុងការជំរុញទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំរីកចម្រើនទ្វេឡើងថែមទៀតពាក់ព័ន្ធទៅនឹងដំណើរការនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ង
ជាមួយគ្នានេះការវិដំឡៃរបស់ឯកឧត្តមឯកគៈរដ្ឋទូតដែលឯកឧត្តមទទួលបាននោះគឺការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាបានប្រព្រឹត្តទៅដោយគ្មានអំពើហិង្សានិងដោយមានការចូលរួមយ៉ាងច្រើនកកកពីសំណាក់ប្រជាជនកម្ពុជា ឯកឧត្តមមានប្រសាសន៍បន្តថាឯកឧត្តមសូមទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាដែលប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវគ្មានអំពើហិង្សានិងដោយសន្តិភាពជាមួយគ្នានេះឯកឧត្តមសូមគាំទ្រនៅរាល់នីតិវិធីដែលកំពុងតែដំណើរការនៃការត្រួតពិនិត្យលទ្ធផលនៃការបោះឆ្នោត សម្តេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ចាត់ទុកថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់មកកាន់ប្រទេសកម្ពុជានៅពេលនេះនឹងពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជានូវែលសេឡង់ឲ្យកាន់តែរឹងមាំថែមទៀតជាមួយគ្នានេះសម្តេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះរដ្ឋាភិបាលនិងប្រជាជននៅវែលសេឡង់ដែលបានចូលរួមចំណែកក្នុងការស
ទន្ទឹមនឹងនេះសម្ដេចក៏បានថ្លែងនៅអំណរគុណជូនចំពោះប្រជាជននៅវ៉ាសេឡង់ដែលបានផ្ដល់នូវជំនួយអភិវឌ្ឍន៍ដល់ប្រទេសកម្ពុជាក្នុងនោះរួមទាំងជំនួយដល់ការអភិវឌ្ឍន៍ធនធានមនុស្សផងដែរនៅក្នុងជំនួយពិភាក្សាគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានជូននៅវត្ថុអនុស្សាវរីយ៍ដែលជាផលិតផលធ្វើអំពីប្រាក់របស់ប្រទេសកម្ពុជាជូនចំពោះឯកឧត្តមអគ្គទេសាភិបាលនៃប្រទេសនៅវ៉ាសេឡង់ផងដែរ Walking with your excellency, Mr. Khmer, I will see you. We will see you. And we look forward to my wife and I.
ឯកឧត្តមអដាមសេនីអៃជីរីម៉ាធីផារ៉េទទួលជួបសម្ដែងការគូសំជាមួយឯកឧត្តមសៃឈុំអនុប្រធានទី1ព្រឹទ្ធសភាក្នុងឱកាសស្នើអាស្រ័យបំពេញទស្សនកិច្ចផ្លូវរដ្ឋរយៈពេល 5 ថ្ងៃនៅព្រះរាជកម្ពុជាឯកឧត្តមអដាមសេនីអៃជីរីម៉ាធីផារ៉េអគ្គទេសាភិបាលនៃប្រទេសដូវៃសេឡង់បានអញ្ជើញជួបសម្ដែងការគូសំនិងពិភាក្សាការងារជាមួយឯកឧត្តមសៃឈុំ អនុប្រធានទី1ព្រឹទ្ធសភារុស្ស៊ីថ្ងៃទី10ខែសីហាឆ្នាំ2013នេះមានប្រសិទ្ធភាពឯកឧត្តមសៃឈុំមានប្រសាសន៍វិទ្យុផ្លូវខ្ពស់ចំពោះដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់ឯកឧត្តមអរ៉ាំសេនីអៃជេរីម៉ាធីផារ៉េនៃកម្ពុជានាពេលនេះពិតជាមានសារៈសំខាន់ណាស់ក្នុងការបន្តពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រជាជននិងរដ្ឋាភិបាលប្រទេសទាំងពីរកាន់តែរីកចម្រើន ឯកឧត្តមអនុប្រធានទី1ព្រឹទ្ធសភាបានថ្លែងមកគុណចំពោះរដ្ឋាភិបាលនៃប្រទេសដូវៃសឡង់ដែលកន្លងមកតែបានជួយដល់រដ្ឋាភិបាលកម្ពុជាដែលធានាមានការផ្តល់ជំនួយសម្រាប់ដំណើរការសិលាក្តីកាត់ទួសមានដំណងខ្សែក្រហមជំនួយឧបត្ថម្ភសម្រាប់គម្រោងការពារប្រាសាទអង្គរនៅខេត្តសំរាបជាពិសេសក្នុងរយៈពេល 5 ឆ្នាំបន្តនេះនៅវៃសឡង់នឹងផ្តល់ជំនួយជាទឹកប្រាក់ចំនួន 5 លានដុល្លារអាមេរិកទៀតសម្រាប់ការកែលម្អនៅខេត្តទួលប្រ
bông đòn nơi đâm nạ bông pinh ra bằng ai đọc mấy cao phụ chinh đề quyền đi đạp bây phụ rừng nâng phụ rịch thay tiết nơi tư mẹ thập đồ cách hạ phụ bạch kẻ phê phụ ký ở viên phụ tịch thẳng phí nơi bây giờ lõng nâng cao phụ chí vì xe cư xa dù ai can thịt chấp bá nơi bà đà phụ tịch thẳng đọc đã chia xa mạc cùng phụ trị chít ở dìa khá nế trong nơi ao phụ tịch ở dìa tự ọt miền tư mẹ thập đồ lõ nâng bắt đo nâng cao cộng trô chú phụ tịch nơi bây giờ lõng อาดัมบาบตอทานเวสลังนั้นในตาบตอช่วยดกับปุจิเลือดดำเนินการสลักใดกัดตัวไม่ได้นอนขมายกระห้องพระองค์จมวยในกาบดอลฮารุปกอดอลในสกับปุจิเอาเตอร์ศักดิ์สิทธิ์ในประเทศเวสลังผ่อนได้ตนตมดีอาดัมรับสิ่งไอจิริมัทธิภเรบานอปอสัตโตจะพูดประชิญกับปุจิต่างมูลดับบานอันเชิงแต่บอชนาวกาปิปิลกลางเต๋อบาตุใบลัตพอลมอนตวนจะเพลิกากระดอย ปัจจัยอาดัมสมจูรุมออฟออสัตโตได้แก่บัญชาดิบ้านเปิดประตูประกอบด้วยสไลยุติธรรมในวิธีพิเศษกูสันตินีกับบาบเจ็บผ่องได้ปีกาโกมตรอกนีตบุตรบอกเลือดชาอันตรายเจียดจีเป็นเซ็คนองการในจับบัญนามุ้ยคือพิกีตั้งปีนักกลมตรอกนีตบุตรบอกดับใบพอลปัญญาอุรุมสำหรับประชิดในประเทศแต่งปีกัมพูชีในเวสต์ลา ไอดัมอปัญญารัฐมนตรีกิจชนตัวจูปิพิษากางเงี้ยจมวยเลือดจมติ้วไอแก่อรัฐจุดจันประจำในกัมพูชี ไอจำกิจชนอปปันยุรัฐมนตรีรัฐมนตรีกระทรวงเศรษฐกิจนังเฮรันปะโถบานอันยัดไอลูกจิมติวบูจินกูไอยาเกะรัฐตูดวิสมัยนังเป็นสมัติเพียบในสารที่ดันรัฐประชีมินจันทไมประจำในประเทศดิจิเนจกัมพูชีโจจูปิพิษากางี้ในทั้งไงตีประมุ่นคายเสียหาชนำปีปอนดับใบนิติสไรกากระทรวงเศรษฐกิจนังเฮรันปะโถ ไอจำอปปันยุรัฐมนตรีเกียรติชนบานสปาคุมอย่างเกาะกระดายจำพวนลูกจิมติวบูจินกูได้ตระบานรัฐทับิบาลในสาธิรัฐประชีมินจันแต่งตั้งจีไอยาเกะรัฐตุลจันประจำในกัมพูชีหากตามระยะเปสกกรรมการตู้ตระบานลูกจิมติวนังเพื่อไอตุนเนตุนน้องนังกิจสหประเทศบัตรการดวงรัฐทับิบาลนังประชีจันประเทศแตงปีกัมพูชีจันได้มีนตั้งปียูยีนำหมกหอยกันแต่ตระบานปงเริงนังปงเล็กกันแต่สัตรมุตเป็นหลังแทนติด ไอ้จำอปปันยุรัฐมนตรีเกียรติชนขนงเนียมริจรัฐบาลกัมพูชีส้มพลังอํานกุลอย่างจริงจริงจำพวกรัฐบาลนั่งประชิดจุนเจนได้จริงจริงการแต่งพัดดอลกับปัดทำความเตลอดอลกาสดานั่งก่อสร้างปฏิกรรมปุจิเอาเมียนการจิมรันโดยเปปปัจจุบันหากปฏิเจนคือจีได้คู่อภิวัตน้อมมกนงกาปัดดอลอันตินสัมปตินสำหรับรวมจำในดอลกาอภิวัตฟิไซเฮทาดจินาสัมปวันรูปปวันในกัมพูชีไอ้จำอปปันยุรัฐมนตรีเกียรติชนบานมีประสาทจำเรียบจุนพิญญาธา มกดักเป็นนี้รัฐทั้งปีบาซาที่รัฐประชีมินจันบานสัญญาประดอลอันตินสัมปตินได้รับทับปีบาลกัมพูชีสหรัฐประมาณปีปอนบุญร้อยห้าสิบบุญเรียนดอลลาร์สหรัฐอเมริกาสำหรับอันวัดกลุ่มรุ่งอภิวัตเฮทาริกนาสัมปวันรูปปวันนี้ในกัมพูชี
ដោយជាផ្លូវស្ពានប្រព័ន្ធទិសាកំពង់ផែបណ្ដាញអគ្គិសនីនិងបណ្ដាញគមនាគមន៍លោកជំទាវប៊ូជីនគូបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានផ្ដល់ការគាំទ្រនិងបង្កលក្ខណៈងាយស្រួលដល់លោកជំទាវក្នុងការបំពេញបេសកកម្មការទូតនៅកម្ពុជាជាងនេះទៅទៀតលោកជំទាវអាយកៈរដ្ឋទូតបានគូបញ្ជាក់ថាក្នុងអាណត្តិបំពេញបេសកកម្មការទូតនៅកម្ពុជា លោកជំទាវនឹងខិតខំប្រឹងប្រែងពង្រឹងនិងពង្រីកនៅកិច្ចសហប្រតិបត្តិការកាន់តែល្អប្រសើរទ្វេរឡើងថែមទៀតរវាងរដ្ឋាភិបាលនិងប្រជាជនប្រទេសជាតិទាំងពីរចិននិងកម្ពុជា កាលពីថ្ងៃទី8ខែសីហាឆ្នាំ2013វេលាម៉ោង11:00នាទីដល់ម៉ោង11:50នាទីរសៀលក្រុមប្រឹក្សាធម្មនុញ្ញបានបើកកិច្ចប្រជុំពេញអង្គក្រោមអធិបតីឯកឧត្តមអៃសំអល់ប្រធានក្រុមប្រឹក្សាធម្មនុញ្ញ13ពិនិត្យសំណុំរឿងលេខ235ពីព័ន្ធ13ចុះថ្ងៃទី4ខែសីហាឆ្នាំ2013ស្ដីពីបណ្ដឹងរបស់លោកអៃថន ដំណាក់គណៈបក្សសង្គ្រោះជាតិផ្ដល់ចំទាស់លិខិតលេខ713/13កជបចុះថ្ងៃទី31ខែកក្កដាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសមាជិកយានអាចជឿជួបក្នុងកិច្ចប្រជុំពេញអង្គមានអៃដាំអៃសំអល់ប្រធានក្រុមប្រឹក្សាធម្មនុញ្ញអៃដាំព្រំញាណវិចិត្រសមាជិកអ្នកអមជាស៊ីសវត្តផនរាវងសមាជិកសម្បត្តិរដំសេរីវុឌ្ឍសមាជិកអៃដាំមិនសៀនសមាជិកលោកជំទាវចែម វិជ្ជរិទ្ធសមាជិកាសម្បត្តិព្រះមហេសរានរោដមចក្រពងសមាជិកអាដាមពិតតាំងសានសមាជិកអាដាមអ៊ុតឈុនសមាជិកក្រៅពីបានពិនិត្យនិងពិភាក្សាត្រឹមត្រូវតាមច្បាប់ហើយក្រុមប្រឹក្សាធម្មនុញ្ញបានចេញសេចក្តីជំរំនឹងដែលមានខ្លឹមសារដូចតទៅជម្រាបមកលោកអៃថនត្រៀមនៅបច្ចុប្បន្នភូមិដាមៀនសង្កាត់ដាមៀនក្រុងតាខ្មៅខេត្តកណ្ដាលដំណាងឲ្យឈ្មោះទូសាអនកម្មវត្ថុផ្ដឹងចំទាស់លិខិតលេខ 735/9កជប.ចុះថ្ងៃទី31ខែកក្កដាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយោងច្បាប់ស្តីពីការរៀបចំនៃការប្រតិភូទៅនៃក្រុមប្រឹក្សាធម្មនុញ្ញនៃច្បាប់ស្តីពីវិសោធនកម្មនៃច្បាប់នេះច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងដំណារីនៃច្បាប់ស្តីពីវិសោធនកម្មនៃច្បាប់នេះប័ណ្ណបញ្ជីនិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងដំណារីនេតិកាលទី5ពាក្យបណ្ដឹងរបស់លោក ចុះថ្ងៃទី4ខែសីហាឆ្នាំ2013លិខិតលេខ735/9កជប.ចុះថ្ងៃទី31ខែកក្កដាឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតបតាមកម្មវិធីនឹងយោងខាងលើខ្ញុំសូមជម្រាបលោកថាក្រុមប្រឹក្សាធម្មនុញ្ញបានទទួលពាក្យបណ្ដឹងរបស់លោកនិងដាក់ជូនក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យពិភាក្សាក្នុងកិច្ចប្រជុំពេញអង្គនាថ្ងៃទី8ខែសីហាឆ្នាំ2013រួចហើយ ក្រុមប្រឹក្សាធម្មនុញ្ញយល់ឃើញថាបណ្ដឹងរបស់លោកនេះហួសអាជ្ញាយុការ72ម៉ោងដែលច្បាប់បានកំណត់ក្រោយពីធ្វើការផ្ទៀងផ្ទាត់ទៅនឹងសំណើដើមដែលលោកបានទទួលពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមលោកទទួលនូវការរាប់អានអំពីខ្ញុំជួរក្រុមប្រឹក្សាធម្មនុញ្ញប្រធានហត្ថលេខាអន្តរាអៃសំអល់ នៅទីស្តីការក្រសួងថ្ងៃទី8ខែសីហាឆ្នាំ2013អាយដាមបណ្ឌិតចាន់សរិនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអនុញ្ញាតឲ្យអាយដាមអាន់ថូនីជុនលីឯកអគ្គរដ្ឋទូតប្រទេសដូវែលឡង់ប្រចាំនៅកម្ពុជាដែលមានវេសនដ្ឋាននៅទីក្រុងបាងកកចូលជួបសមាជិកកសិកម្មនិងពិភាក្សាការងារអាយដាមរដ្ឋមន្ត្រីបានលើកឡើងពីស្ថានភាពការនៃវិស័យកសិកម្មប្រទេសកម្ពុជាដែលបច្ចុប្បន្នស្ថិតនៅក្នុងដំណាក់កាល ដែលជាកសិករកំពុងមមាញឹកអនុវត្តការងារបកកម្មការផលរបស់វិសាអាយដាមរដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងពីកិច្ចសហប្រតិបត្តិការល្អរវាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកម្ពុជាជាមួយប្រទេសនូវែលសេឡង់ដែលតាមរយៈនេះនូវែលសេឡង់បានជួយបណ្ដុះបណ្ដាលធនធានមនុស្សហើយចាប់តាំងពីឆ្នាំ2005ដល់ឆ្នាំ2013នេះក្រសួងកសិកម្មបានបញ្ជូនមន្ត្រីកសិកម្មកម្ពុជា ចូលរួមវគ្គបណ្ដុះបណ្ដាលសិក្ខាសាលានិងប្រជុំបានចំនួន16នាក់ព្រមទាំងបណ្ដុះបណ្ដាលរយៈពេល 8 បានចំនួន 2នាក់អាដាមចាន់សរុនបានសំណូមពរដល់អាដាមអៃកេអរ៉ាតទូតជួយធ្វើការងារជាមួយមន្ត្រីជំនាញកសិកម្មកម្ពុជារៀបចំនៅកិច្ចព្រមព្រៀង MOU ដើម្បីចុះហត្ថលេខានាពេលក្រោយនេះលើកិច្ចសហប្រតិបត្តិការ
វិស័យកសិកម្មប្រទេសទាំងពីរជាពិសេសលើការងារវិនិយោគនិងបន្តបណ្ដាវិស័យចិញ្ចឹមគោយកទៅដោះនឹងសាច់ឯកឧត្តមឯកអរដ្ឋទូតនៅវេសឡង់បានជម្រាបជូនពីគម្រោងនៃការជួលជួបឯកឧត្តមរដ្ឋមន្ត្រីនេះគឺដើម្បីជំរុញការងារសហប្រតិបត្តិការដែលបាននៅកំពុងដំណើរការក្នុងវិស័យកសិកម្មនិងជម្រាបពីគម្រោងបង្កើតកសិដ្ឋានចិញ្ចឹមគោយកទៅដោះនឹងការកែច្នៃគ្រឿងបរិភោគពីទឹកដោះគោ ដោយក្រុមហ៊ុនខ្មែរ TV New Zealand Mill Group ផលទីនេះជានិតិក្រុមហ៊ុនដែលមានលោកឆាលីជាស្ថាបនិកមានគោលបំណងផ្ទេរចំណេះដឹងនិងបទពិសោធន៍ក្នុងវិស័យនេះតាមរយៈកម្មវិធីបណ្ដុះបណ្ដាលនៅសាលាជាតិកសិកម្មព្រៃលាបឯកឧត្តមចាស់សរុនបានស្វាគមន៍ចំពោះការបដិទុនក្នុងវិស័យកសិកម្មរបស់ក្រុមហ៊ុនព្រមទាំងសម្ពោធដល់រដ្ឋាភិបាលនៅវេសឡង់ជួយផ្ដល់ឲ្យមានជាទស្សនកិច្ចសិក្សានិងកម្មវិធីសិក្សាដល់មន្ត្រីក្រសួងកសិក
ខែសីហាឆ្នាំ 2013 ទន្ទឹមនឹងការយកចិត្តទុកដាក់ខ្ពស់តាមដានអំពីស្ថានភាពអាកាសធាតុទឹកជំនន់នៅពេលនេះឯកឧត្តមលឹមគិនហៅក៏បានចុះទៅផ្ទាល់ពិនិត្យមើលអំពីស្ថានភាពទឹកនៅតាមដងទន្លេដែលអាចរងនៅផលប៉ះពាល់ផងដែរពីព្យុះទី11ហើយនៅថ្ងៃទី11ខែសីហាឆ្នាំ 2013ស្ថានភាពទឹកទន្លេមេគង្គបានឡើងខ្ពស់ជាពិសេសក្នុងខេត្តស្ទឹងត្រែងនិងខេត្តក្រចេះជួបជាមួយអ្នកយកព័ត៌មានឯកឧត្តមលឹមគិនហៅបានផ្ដល់នៅបទសម្ភាសន៍ក្នុង
ខ្ញុំគោរពបងប្អូនជាសិរីជនទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំកំពុងនឹងធ្វើដំណើរតាមដងទន្លេដើម្បីពិនិត្យមើលស្ថានភាពទឹករបស់ទន្លេមេគង្គដែលក្នុងមួយសប្តាហ៍កន្លងទៅនេះខ្ញុំបានធ្វើដំណើរជុំវិញទន្លេសាបដើម្បីពិនិត្យជាស្ថានភាពទូទៅបញ្ហាទឹកក៏ដូចជាការងារបង្កប់ការផលកសកម្មរបស់បងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងអនុញ្ញាតឲ្យខ្ញុំថ្ងៃនេះគឺបញ្ជាក់ជូនអំពីស្ថានភាពភ្លៀងជាដំបូងខ
ន្ធសម្ពាធទៀតហើយដែលធ្វើឲ្យបរិយាកាសរបស់យើងមានការអូពិសេសគឺមានភ្លៀងច្រើននិងមជ្ឈមស្ទើរគ្រប់តំបន់ទាំងអស់ក្នុងប្រជាជាតិកម្ពុជារបស់យើងហើយថ្មីៗនេះផងដែរក៏បានកើតចេញនៅព្យុះទី11ឈ្មោះឧទរដែលនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកគឺនៅខាងកើតប្រទេសហ្វីលីពីននៅឡើយទេហើយខ្ញុំក៏សូមជាពេលនេះបញ្ជាក់ជូនថាសូមក៏មានការព្រួយបារម្ភព្យុះឧទរនេះគឺមិនមានបក់ចូលមកកម្ពុជាយើងទេគ្រាន់តែមានអិទ្ធិពលមួយចំនួនពិសេសគឺពាក់ព័ន្ធនឹងអាងទន្លេមេគង្គរបស់យើងអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋរបស់យើងជាប់នឹងបញ្ហានេះគឺសូមយកចិត្តទុកដាក់បន្តទៅទៀតក្នុងការងារបង្កកានផលកសិកម្មរបស់យើងហើយទី2គឺខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីស្ថានភាពទឹកទន្លេមេគង្គរបស់យើងថ្ងៃនេះទឹកនៅចំណុចទន្លេបាសាក់របស់យើងមានកម្ពស់8ម៉ែត្រ11មានន័យថាស្រកជាងពីម្សិលមិញបន្តិចហើយខ្ញុំសូមបញ្ជាក់ជូនថាកាលពីថ្ងៃដែលឡើងចំណុចដែលត្រូវឡើងខ្ពស់គេហៅថាកម្ពស់អតិបរមាលើកទី1គឺនៅចំណុចទន្លេបាសាក់អាចឡើងទៅដល់កម្ពស់8.50ម៉ែត្រអញ្ចឹងបើយើងនិយាយថា8.50ម៉ែត្រមានន័យថាបើយើងប្រៀបនឹងកម្ពស់អតិបរមាប្រចាំឆ្នាំគឺខុសគ្នាបន្តិចបន្តួចព្រោះឆ្នាំ2012កន្លងទៅអតិបរមាមានកម្ពស់8.52ម៉ែត្រខុសគ្នាតែ 0.02 ម៉ែត្រតែប៉ុណ្ណោះនេះខ្ញុំសូមបញ្ជាក់ជូនថាតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអតុយមរបស់យើងយើងឃើញថាទឹកចំនួនឆ្នាំនេះគឺមានសភាពធំបាទដែលយើងបានធ្វើការព្យាករណ៍តាំងពីដើមឆ្នាំលើកទី1លើកទី2រួចមកហើយហើយយើងនៅរក្សាស្ថានភាពនេះដដែលគឺទឹកនៅទន្លេមេគង្គរបស់យើងពិសេសនៅចំណុចបាសាក់នឹងឡើងដល់កម្ពស់អតិបរមា9.85ម៉ែត្រឬឈានទៅដល់10ម៉ែត្រនេះខ្ញុំសូមបញ្ជាក់ជូននេះយើងហៅថាស្ថានភាពទឹកចំនួនធំបាទហើយអ្វីដែលជាការទីអារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យលោកជ្រាបគឺទី1ដូចខ្ញុំបានជម្រាបជូនពីខាងដើមគឺអំពីស្ថានភាពទឹកយើងឃើញថាទឹកនឹងចែកចែងជា2ទឹកទី1ដែលជាទឹកភ្លៀងកើតឡើងនៅក្នុងផ្ទៃក្នុងប្រទេសរបស់យើងនេះតែម្ដងអញ្ចឹង
สมจับอารมณ์ท่ามันได้จำนวนหรือมันได้แคบมูจำนวนหน้าแดดหรือลำบันหรือสกมูจำนวนหน้าแดดบ้านแต่ตัวตึกเพียงรุ่ยมาเฮ้ยกันลองรุ่ยมาเฮ้ยมันปริมาณชะลาเฮ้ยโน่เฮ้ยมันแพมเพียงมันต่อตัวเตี้ยโน่หนึ่งมิลกาลิลลงมูจำนวนมันนี่เขียมสมบูรณ์จุนเฮ้ยจำนวนที่ปีคืออังปีสันเพียบตึกในกลายประเทศเราบ่อยเยอะคือตึกแดดมีนเพียงนักนงตีอ่างในตะเลไม่กงทั่วเอาตะเลไม่กงเราบ่อยเยอะแล้วโน่คือก่อนใจจมีบจุนท้าส่งอเมริกาปรองประหยัดไปบ้านทุกผู้กลายโลมีนกาปะปอลดออายุชีวิตหรือมวยปะปอลดอทรัพย์สมบัติเซ็งๆโดยเอาไว้ได้กระทรวงทุนจีนตึกหนึ่งต้นยมบ้านเพื่อการชุนลำนังเชื่อมันต่อมาตอบด้วยมาห้อยตั้งปีตึกเติมหนึ่งจับประดามหลังนี่เชื่อมสมเจจูนยกไปในทีนี้คล้ายดำใบมันเจจูนเฮ้ยสภิบการเมืองการปลายปลุยยานาที่นู้ยื่นเชื่อมหนึ่งมันต่อชุนลำนังเชื่อทำไมทำตีบสมอคุณไอ้ดำบริจาคบัณฑิตมอบันให้รัฐมนตรีกระทรวงสุขาภิบาลนัดให้ติดประมูลแค่สิงหาคมปีฟอนดับใบบ้านตุจูบฮิวซากางีเชมุยโลกเกนเชียโตโบเดนงในยุคนักดำเนินการพิธีเบียงหาปีบุกโลกประจำกัมพูชีโลกเกนเชียโตโบเดนงมีประสาทไทยมาคุณจุพุกาควบคุมระบบกระทรวงสุขาภิบาลตะลือองค์แก่เบียงหาปีบุกโลกตลอดมอกดัดเพื่อเอาเกษตรประวัติแกระเบียบกระทรวงสกัดปิบาร์นักองแกมีนฮิลออปสารังนักบ้านจะไปชูนปีการงีระบบองแกนเลือกปีผุบลุกเพชรันไก่แกระบบองแกจะสปราเปรย์ช่วยเลือกสถานภีบสังกุลบรรทอนดังไรในปฏิกรรมปุจิองแกบ้านช่วยจะเลือกการปฏิกรรมความตรอในกุลยบายระบบริษัทปิบาร์นักการรินเซอพลับโดบอปิซาวปีกษัตริย์แกระเบียบกระทรวงสกัดปิบาร์นักองแกเสียงหาปีผุบลุกไอ้ดำมอบันเฮงบานทลายมกุลดอองแกสเบียงแฮปิหุบโลกดาบานกวมโตรตัวดอกามิธีจมุนปีขนุมีนกามิธีสเบียงแฮปิหุบโลกดอเนะเมจมือเอ็ดนังสเบียงแฮสำหรับเนะจมือระเบงตัวตำนี้กระสูกับบานสนาสมไอองแกช่วยกวมโตรมาต่อติดตัวดอกุมรุงต่างปีขันเลือกไอจะดำอัดปรังรัฐเลขาธิการกระทรวงอุตสาหกรรมรายนึงทำมาพลในปรักไงตีปรำใบขายใส่หาบานอันเชยบำเปี้ยเมดายสหเมตรัยธนทปดินจูนโลกนาโออากินากามุระจำเนกาใจกับประจำอาเกนอยู่กับทานทนเทนไรได้รูปโลกมีสนาได้ละออกนองกับบำเป็นการงี้ขนมอาเกนอยู่กับทานเนเปกันละหมอกไอจะดำสกเลงอาเกนยุในอาเกนอยู่กับทานทนเทนไรมีประสาทาโลกนากามุระบานมกบมเป็นแกงงี้อมอาเกนอยู่กับทานทนเทนไรจับปีคายเซฮาชนำปีปอดดับมุ้ยหายระหดมกต้นนคายเซฮาชนำปีปอดดับใบนี้คือมีระยะเปปีชนำหายขนมระยะเปปีชนำนี้โลกนากามุระบานประดับในจำนวนไปใจกระเตลวิสวกรรมไรวิธีสักตุลปินเนสวัตพีบัดดงไรนังวิธีสักเฮระซาปัดทานอาชีพกรรมไรต้นต้นหนึ่งนี้ลูกนักการเมืองกบาลบางเวียดมันนำมาได้จุ่มนิ่งโดยตัวในนักการทหารร้ายนักบาลบางองศิษย์ฮาสลาจิจารันดาวมีนมันตรัยอักเกนอยู่กับทหารทุนเทนร้ายนักมันตรัยมันติอุตสาหกรรมร้ายนักธรรมปุโรหิตนิคัดเจริญรวมดาวซาลูกมีนกุลบำนาจิจารันมกเลมันตรัยบกเล็กได้เปียป้อนเป็นนักวิสัยร้ายพร้อมยังช่วยดาวอักเกนอยู่กับทหารทุนเทนร้ายขนมการอนุวัตวิสัยร้ายในกัมพูชีเดือบริจาคทัพปีบาลกัมพูชีสำหรับดาวจูนในเมดายสหเมตรัยณทัพดินจูนดารุบลุกดาวจตุบาลในกุลบำนาจนี้ลูกนาโออากินากามูระกบันพลายอำนาจกุลจมพูริจาคทัพปีบาลกัมพูชีก็โดยจีกระทรวงอุตสาหกรรมรายหนึ่งธรรมปุลได้บันดาลกิตยุบำเปี้ยเมดายสหเมตรัยณทัพดินจูนดารุบลุกดาวจตุบาลในกุลบำนาจนี้ลูกนาโออากินากามูระกบาลพลายอำนาจกุลจมพูดิจิทัพปิบาลกัมพูชีกระโดดจีกระซึ่งอุตสาหกรรมรายหนึ่งธรรมปุลดับบานประดับกิจยุบมเปียเมดายสหเมตรัยธนทัพดันจูดรุบลุกลูกนากามูระมีกับปิงเจ็ดจิคลังขนงกาบังปิงเปสกกรรมการงี้จีเนจุนิงกาใจกาขนงอาเกนอยู่กับทานทนเทนไรหายรุบลุกสนาอัยมันตรัยกรุบลำดับธนะในอาเกนอยู่กับทานทนเทนไรเติร์กบรรโตการงี้ดอลออนิโตติเทียจีมุ้ยเนจุนิงกาใจกาได้เติร์กมกบรรโตการงี้ปีรุบลุกดำใบทั่วอย่างนั้นเอาการงี้ภายในทนเทนไรได้เนสซัสซ์ในขนงปฏิกรรมปิจิตตุลบานโจ๊กเจ๊ในเปอนาคตกู้บัญชีธาโลกนากามูระนั่งจะจังปีปฏิกรรมปิจิเติร์กบรรโตการงี้ในปฏิจุปนวิ้งในไงติดดับใครเสียหายชั้นนำปีป้อนดับใบนี้
ដែកថែបម៉ាប៊ីជាផលិតផលនាំមុខគេនិងជាអ្នកផលិតដ៏ធំជាងគេនៅក្នុងតំបន់ដោយវិស្វករដ៏ជំនាញនិងឧបករណ៍ដ៏ទំនើបពីប្រទេសអ៊ីតាលីធ្វើឲ្យដែកប៊ីទទួលបាននូវពានរង្វាន់ពិភពលោកដែកថែបប៊ីប្រើប្រាស់ល្អបំផុតសម្រាប់ជារូបធាតុផ្សំធ្វើឲ្យសំណង់រឹងមាំ មានសុវត្ថិភាពក្នុងការសាងសង់អាគារខ្ពស់ៗ អំរិតផ្ដល់ជូននៅកម្មវិធីពិសេសបើកគណនីរីរាយថ្មីឬដាក់ប្រាក់ក្នុងគណនីរីរាយចាប់ពី20,000រៀលឬ50ដុល្លារឡើងទៅលោកអ្នកនឹងមានឱកាសចូលរួមចាប់ឆ្នោតសងសំណាងសូមបំពេញលើសន្លឹកឆ្នោតដើម្បីមានឱកាសឈ្នះរង្វាន់ម៉ូតូហុងដាត្រីម2013ថ្មីសន្លាក3រង្វាន់ មកមកយើងចូលរួមកម្លាំងនាំគ្នាលាបថ្នាំឲ្យបានស្អាតយើងដកយើងខាត់យើងលាងសម្អាតជាមួយថ្នាំលាបមានចំរោះពណ៌យើងលាបឲ្យសាប់ទៅកាបចាប់ចាំងឲ្យស្អាតផុសផុលគុណភាពបវរអារម្មណ៍រំភើបបានថ្នាំលាបល្អថ្នាំដែលផ្ដល់ពណ៌ស្រស់ស្អាតជានិច្ចថ្នាំលាបអុយ90 ផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តសូមសុំកម្មវិធីសំណួរចម្លើយមហាសេដ្ឋីសំណួរចម្លើយលោកពិសេសព្រមខ្លួនហើយឬនៅបាទសម្រាប់ប្រាក់1,000,000ដុល្លារតើចំនួនដែលច្រើនជាងគេគឺ A 200 B 50 C 100 ឬក៏ D 500 សូមគិតដូចច្បាស់ លោកមានពេល 32 នាទីអាចទេតម្រិះដើម្បីសុំជំនួយឬកាត់ចម្លើយពាក់កណ្ដាលខ្ញុំកាត់ចម្លើយពាក់កណ្ដាលគឺ D 500 D ស្មាតល្អបន្ថែមលុយ 500% រាប់ពេលបញ្ចុះលុយ 300% សម្រាប់ទេលភាសាក្នុងប្រព័ន្ធនិង 200% សម្រាប់លេងអ៊ីនធឺណិតគ្រាន់តែទិញស៊ីមស្មាតថ្មីឬចុចកាយ 500 ត្រង់ជ្រូកដើម្បីប្រមូលគម្រោងស្មាតល្អសម្រាប់អតិថិជនចាស់ស្មាតនិយាយ Hello ដើម្បីជីវិតដ៏ឆ្លាតវៃ យន្តហោះថន់តូចមួយគ្រឿងបានបុកធ្លាក់នៅក្នុងរដ្ឋខណ្ឌទីខាត់សហរដ្ឋអាមេរិកហើយទំនងជាបានសម្លាប់មនុស្សអស់4នាក់ទៅ6នាក់យន្តហោះយោធានៃប្រទេសអេត្យូពីបានធ្លាក់ឆេះនៅពេលដែលមកដល់ផ្លូវចុះចតនៅប្រទេសសូម៉ាលីបណ្ដាលឲ្យសមាជិកអ្នកបើកបរចំនួន4នាក់បានស្លាប់តុលាការនៃប្រទេសមិចសិចចេញបញ្ជាឲ្យដល់លេខមេជួយដូរគ្រឿងញៀនដល់ល្បីល្បាញមួយរូបចេញពីពន្ធនាគារ លោកលោកស្រីទ្រឹស្ដីកញ្ញាជាទីគោរពក្រុមរដ្ឋអាជ្ញាបានបានដឹងថាមានយន្តហោះធុនតូចមួយគ្រឿងបានបុកធ្លាក់នៅក្នុងទីក្រុងអ៊ីសហាវែននៃរដ្ឋខណ្ឌទីខាត់ស្ថិតនៅក្បែរនឹងចំណតអាកាសយានមួយកន្លែងកាលពីថ្ងៃសុក្រនេះដោយបានឆាបឆេះអស់រយៈពេល2ម៉ោងហើយទំនងជាបានសម្លាប់មនុស្សអស់4នាក់ទៅ6នាក់ ម៉ាស៊ីនស្លាបចក្រនៃយន្តហោះបានធ្លាក់ទៅប៉ះលើគេហដ្ឋានតូចៗជាច្រើនខ្នងស្ថិតនៅក្បែរនឹងចំណតអាកាសយានថ្មី Tweed New Haven នៅពេលដែលយន្តហោះនេះកំពុងត្រៀមចុះចតមកលើដីភ្លាមៗក្រោយពីវាបានបុកធ្លាក់មកក្រុមមន្ត្រីបាននិយាយថា
Giang hơi nát có miền mà nụ bay nẹ đáy bạn bạch luôn. Nâng nút miền nẹ bạc dân hòm nẹ. Nâng cổ mà bì nẹ miền ả dụng mùi chân nắm. Nâng đập bay chân nắm. Đài rút nơi khăn nông tẹt tài mùi. Bà thêm mần tì bình luật ạ kì phây. Nâng nông tì krong East Haven. Lô Douglas Jackson bà nị dì thà. Miền phương trẻ đo sẵn thô sẵn thớ. Bóng tiàng bàn bóng phạch bóng phạng dân thùng thùng ngộ. Dân hòa ní chì chương dân hòa hòa hà Rekwell International Turbo Commander 69 យន្តហោះដែលធ្លាក់នេះជាយន្តហោះរបស់យោធានៃប្រទេសអេត្យូពីបានឆេះនៅពេលដែលមកដល់ផ្លូវចុះចតបណ្ដាលឲ្យសមាជិកអ្នកបើកបរចំនួន4នាក់បានស្លាប់យន្តហោះរបស់យោធានៃប្រទេសអេត្យូពីបានដឹកភ័ស្តុភារហើយបានឆេះអរិយៈពេលជាង2ម៉ោងដោយឆេះខ្ទេចកងកម្លាំងឯកភាពអាហ្វ្រិកបានធ្វើការសង្គ្រោះសមាជិកអ្នកបើកបរយន្តហោះបានចំនួន2នាក់ហើយដែលកំពុងតែទទួលការព្យាបាលក្នុងមន្ទីរពេទ្យអេមីសុំ គ្រោះថ្នាក់នេះបានធ្វើឲ្យមានវិប្រិតនៅក្នុងចំណោមអាកាសយានអស់ជាច្រើនម៉ោងហើយមូលហេតុនៃគ្រោះថ្នាក់នេះគេកំពុងតែធ្វើការពិនិត្យពិច័យប្រទេសអេត្យូពីបានដាក់ពង្រាយកងកម្លាំងរបស់ខ្លួននៅប្រទេសសូម៉ាលីដើម្បីវាយប្រហារពួកអាល់សាបាបដែលជាក្រុមសាខារបស់ពួកអាល់កៃដាគេនៅពុំទាន់ដឹងអំពីអ្នកទទួលខុសត្រូវចំពោះការធ្លាក់យន្តហោះនេះប៉ុន្តែគេបានធ្វើការកាត់សម្គាល់នៅនឹងកន្លែងក្នុងពេលឆាប់ឆេះ ប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ាបាននិយាយថាការសម្រេចចិត្តនាពេលថ្មីៗនេះរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនក្នុងការផ្ដល់សិទ្ធិជ្រកកោនជាបណ្ដោះអាសន្នដល់លោកស្នូដិនថាវាគ្រាន់តែជាទស្សនៈខុសគ្នាជាប់គ្នាចុងក្រោយមួយរវាងប្រទេសទាំងពីរនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃសុក្រនេះលោកអូបាម៉ាបានកំណត់សម្គាល់អាណត្តិចុងក្រោយរបស់លោកពូទីនថាជាប្រភពវោហារសាស្ត្រមួយរបស់ប្រទេសរុស្ស៊
ប្រទេសរុស្ស៊ីភាពប្រកាន់របស់គ្នារវាងប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកក្នុងនោះមានបញ្ហាសង្គ្រាមស៊ីវិលនៅប្រទេសស៊ីរីនិងបញ្ហាសិទ្ធិមនុស្សនោះលោកអូបាម៉ាបាននិយាយត្រង់ៗថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីកាន់តែយ៉ាប់យ៉ឺនឡើងឆ្លើយតបចំពោះវិបត្តិដ៏រ៉ាំរ៉ៃនេះលោកប្រធានាធិបតីបារ៉ាអូបាម៉ា ឆ្លើយតបចំពោះវិបត្តិដ៏រ៉ាំរ៉ៃនេះលោកប្រធានាធិបតីបារ៉ាអូបាម៉ាកាលពីថ្ងៃសុក្រនេះបានសន្យាថានឹងសហការជាមួយនឹងសហភាពស្ដីពីកំណែតម្រង់ដ៏សមស្របមួយដែលគេអាចទទួលយកបានចំពោះកម្មវិធីឆ្លូបមើលក្នុងស្រុកដែលជាកម្មវិធីច្បាស់លាស់នៅក្នុងកែវភ្នែករបស់សាធារណជនដែលលោក លោកអូបាម៉ាក៏បានបដិសេធចំពោះទស្សនៈផ្សេងផ្សារបស់សហរដ្ឋអាមេរិកចំពោះកីឡាអូឡាំពិករដូវត្រជាក់ឆ្នាំក្រោយនេះនៅក្នុងទីក្រុងសូជីស្ដីអំពីច្បាប់ប្រឆាំងនឹងមនុស្សភេទទី3ថ្មីនៅក្នុងប្រទេសរុស្ស៊ីបើទោះជាមានការខកចិត្តរបស់មេដឹកនាំនៃប្រទេសនេះនិងបញ្ហាផ្សេងៗទៀតជាច្រើនក៏ដោយលោកអូបាម៉ាបាននិយាយថាលោកមានការខកចិត្តយ៉ាងខ្លាំងចំពោះច្បាប់ថ្មីដែលប្រទេសរុស្ស៊ីបានតាក់តែងឡើងដោយការប្រឆា
าโอลิมปิกในขนมคายกุมเพะชนามกรอยนี่ตุลาการในประเทศมิสซิสซิปปีจึงบัญชีเอาดัลเลนโลกราฟาเอลคาร์โรควินเตโรจีเมจูนโดกรีเนียนดอลล์ใบละใบมือรูปเอาจึงปีปุ่นธนีเกียกรมันเตรมิสซิสซิปปีในเยกาปิดเงินสกถ่าตุลาการบานปฏิสัตย์กัตโตโลคาร์โรควินเตโรจมพุกาจอบปุ่นธนีเกียสายสับชนามปีบอดจับจมฤทธิ์กาปิดชนะมือปอมประบุรอยปัสสะพรัมนั่งจิตคิดตะกอสำหรับเนี่ยเงียรตะบาลอนุบวัดกาบังกราบกรุงเยนสารรำฤทธิ์โลกแอนริกคามารินาดอยสำอางหรือไฮพอลมุยท่าโลกกัวตายตรบานเก็บบักสาวนาการนึกนงรอดมุยจีเจียงนึกนงตลากาสหปวนโลกคาร์โรควินเตโรบานจอบคมแข็งนงปุ่นตนีกี้อริยะเป็นหมอบให้ประบายชนะหอยกรมประชาจากกรมสหปวนบานอิจิท่าตุลาการบันเจงบัญชีเอ๋อดาเลโลคาร์โรฟินเตโรดาวซาตาโลบันจบกุกออกมาให้ประบายชนามหายปิบัตดับบรรทุกแปะป้อนหนึ่งกรีนยินเซมเซมตีดกรมันตรีปนตนีเกียตระบันเกย์กำหนดสมกวาลการปิดให้ประหัวหนึ่งไงสกถ่าเกย์เนยเหมือนตอนจับบาเต้ทาลุกตระบันเกย์ดาเลงหรือก่อนเนยโลคาร์โรฟินเตโรอายุ61ชนามตระบันเกย์จับตกทาเจียใบดาจุนโดกรีนยินในประเทศเม็กซิโกก
ក្រុមអាជ្ញាធរនៅប្រទេសរុស្ស៊ីបានក្រានរំលឹកថាទឹកជំនន់នៅក្នុងទីក្រុងហ្វាអ៊ីស្នៃប្រទេសនេះកំពុងស្ថិតនៅក្នុងចំណោមរបាយការណ៍កម្ពុជាទឹកភ្លៀងខ្ពស់ជាងគេនៅក្នុងតំបន់នេះនៅមិនទាន់ឡើងដល់ចំណុចខ្ពស់បំផុតទេតែគេបានប្រមាណថាវានឹងមានស្ថានភាពកាន់តែអាក្រក់ឡើងជាងនេះទៅទៀតនៅប៉ុន្មានថ្ងៃខាងមុខនេះនៅក្នុងតំបន់អ៊ូរ៉ាល់ក៏បានទទួលរងនឹងទឹកជំនន់ទាំងយប់ផងដែរយោងតាមក្
ត្រូវបានគេជន់លៀសចេញពីទីក្រុងហ្វាអ៊ីសកាលពីថ្ងៃប្រហ័សក្រុមអ្នកជួយសង្គ្រោះបានជីកទូកទៅជួយប្រជាជនក្នុងស្រុកនិងស្រោចស្រង់ទ្រព្យសម្បត្តិជាច្រើនចេញពីគេហដ្ឋានដែលបានជន់លិចប្រជាជនទាំងនោះបានបាត់បង់រថយន្តជាច្រើនគ្រឿងហើយសត្វពាហនៈជាច្រើនក្បាលបានលិចទៅក្នុងទឹកជំនន់ការពីថ្ងៃពុធមានប្រជាជនប្រមាណជា 1500 នាក់បានបង្ខំភៀសខ្លួនចេញពីគេហដ្ឋានទៅកាន់ទីខ្ពស់នេះបើយោងតាមការឲ្យដឹងពីប្
lẹp giang khlang. លោកលោកស្រីទូរទស្សនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងព័ត៌មានអន្តរជាតិដែលលោកលោកស្រីទៅបានទស្សនានៅពេលនេះចាប់តាំងពីនេះសូមគ្រប់ថ្លើមអរគុណចំពោះការយកចិត្តទុកដាក់ទស្សនារបស់លោកអ្នកសូមគ្រប់លា